ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Vivo Y17s មួយគ្រឿងដែលវាមានបញ្ហាជាប់កូដដៃនិងជាប់ Google Account ហើយសម្រាប់ការដោះកូដដៃនិង Google Account នេះដែរគឺយើងអត់ប្រើប្រាស់កម្មវិធីសម្រាប់ជំនួយដូចជា Computer ឬក៏ Tool អ្វីផ្សេងសម្រាប់ធ្វើការដោះទេគឺយើងធ្វើការដោយដៃតែម្ដងណាឥឡូវយើងកុំឲ្យរងចាំយូរទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនជាដំបូងយើងធ្វើការបិទទូរស័ព្ទសិនមកយើងធ្វើការបិទទូរស័ព្ទរួចហើយគឺយើងធ្វើការចុច volume ខាងលើហើយនឹង volume ខាង power យើងធ្វើការចុចយ៉ាងមកចុចឲ្យជាប់មកហើយអាចបលែង volume power បានពេលវាចេញ logo តែយើងមិនបាច់បលែងក៏បានបងគឺចុចទៅវាចេញអញ្ចឹងបន្ទាប់មកយើង select យកអាខាងក្រោមនេះណាដល់ពេលយើង select យកអាខាងក្រោមមកយើងចុច volume power ដើម្បីចូលទៅដល់mode ដែលវាត្រូវការ hard reset ណាបងប្អូនមកឥឡូវយើងរងចាំបន្តិចសិនទៅហ្នឹងហើយបងប្អូនបន្ទាប់ពីការរងចាំមកគឺវាចេញបែបនេះណាពេលដែលវាចេញបែបនេះគឺយើងធ្វើការចុចយកកន្លែងនេះណាឥឡូវយើងធ្វើការស្រែកាមេរ៉ាដើម្បីឲ្យវាងាយស្រួលក្នុងការមើលណានេះគឺយើងចុចកន្លែងនេះមកហើយយើងយកខាងក្រោមនេះមកបន្ទាប់មកគឺយើងយកអូខេណាហើយយើងធ្វើការរងចាំបន្តទៅទៀតហ្នឹងហើយបន្ទាប់ពីការរងចាំមកគឺវាចេញបែបនេះពុកម៉ែបងនេះគឺវាចេញយ៉ាងគឺយើងធ្វើការចុចកន្លែងនេះមកហើយយើងថយក្រោយវិញហើយពេលដែលយើងថយក្រោយវិញហើយគឺយើងពាក្យ restart នេះណាពុកម៉ែបងហើយចុចអូខេមកហើយយើងធ្វើការរងចាំវាបន្តទៅទៀតហ្នឹងហើយបន្ទាប់ពីការរងចាំរបស់យើងមកគឺវាចេញចេះពុកម៉ែបងណាគឺវាចេញអញ្ចឹងគឺមានន័យថាការសម្អាតកូដដៃរបស់យើងធ្វើសម្រេចបានជោគជ័យហើយនៅអ្វីដែលយើងធ្វើបន្តទៅទៀតគឺយើងត្រូវចុចចូលទៅមើលតើទូរស័ព្ទហ្នឹងជាប់ Google Account នេះគឺវាជាប់ហើយវាចេញសញ្ញាសោអញ្ចឹងពេលដែលជាប់ Google Account គឺយើងត្រូវធ្វើការដោះ Google Account ម្ដងទៀតមកឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូដោះ Google Account ទាំងអស់គ្នាសម្រាប់ការដោះ Google Account របស់យើងពុកម៉ែបងប្អូនគឺយើងត្រូវមាន SIM មួយដែលមាន lock ណាយើងធ្វើការ lock pin SIM ហ្នឹងពេលដែលយើងធ្វើការ lock pin ហើយគឺយើងដាក់ SIM ហ្នឹងចូលទៅក្នុងទូរស័ព្ទណាហើយសម្រាប់ដាក់ចូលក្នុងទូរស័ព្ទហើយយើងចាក់ចេញមកវិញពេលដែលចាក់ចេញមកវិញគឺវាចេញត្រង់ទ្រាយបែបនេះណាពុកម៉ែបងប្អូនពេលដែលចេញបែបនេះហើយគឺយើងយកចុចអាកន្លែងសញ្ញាតេអាខាងគៀនហ្នឹងពេលដែលយើងចុចអាសញ្ញាតេខាងគៀនហ្នឹងយើងចុចលេខមកពុកម៉ែបងប្អូនចុចប៉ុន្មានក៏បានដែរតែខ្ញុំចុច1 2 3វាស្រួលចុចហើយបន្តមកគឺយើងយកកន្លែង send message នេះពេលដែលយើងយកកន្លែង send message ហើយអាកន្លែងខាងក្រោមពុកម៉ែបងប្អូនវាយ YouTube មក www.youtube.com ពេលដែលយើងវាយអញ្ចឹងហើយពុកម៉ែបងពេលដែលយើងធ្វើការវាយ website YouTube ហ្នឹងហើយគឺយើង send ហើយពេលដែល send ចូលដល់អញ្ចឹងគឺយើងអត់ទាន់ចុចទេយើងចុចអាកន្លែងសញ្ញាព្រួញនេះក្នុងពេលដែលយើង send ទៅហ្នឹងយើងចុចសញ្ញាកន្លែងសញ្ញាព្រួញឲ្យវាចេញ YouTube សិនមកឥឡូវយើងចុចទាំងអស់គ្នានេះយើងចុចអញ្ចឹងមកវាចេញ YouTube នេះហើយយើងចុចលើហ្នឹងមកពុកម៉ែបងចុចលើហ្នឹងមកវាធ្វើការចាញ់ហើយបន្តមកគឺវាបើកច្រំយេពុកម៉ែបងពេលដែលវាបើកច្រំអញ្ចឹងហើយយើងវាយ website មួយទៀតណា adroom.com/bypass យើងវាយតាមហ្នឹងមកហ្នឹងហើយពុកម៉ែបងប្អូនអក្សរគឺយើងដាក់នៅលើ desktop ហ្នឹងហើយយើងមើលទៅគឺវាងាយស្រួលទេបន្ទាប់ពីវាយហើយគឺវាចេញបែបនេះយើងចុចយក setting មកពុកម៉ែបងបន្ទាប់មកគឺយើងចុចទៅមើល version វាសិនតើទូរស័ព្ទហ្នឹង version ប្រហែលណាហើយបន្ទាប់មកគឺយើងយកកន្លែងនេះពុកម៉ែបងណាគឺយើងយកកន្លែងហ្នឹងមកនេះខាងក្រោមណាអារូបហ្នឹងចូលកន្លែងហ្នឹងមកយើងយកបើកeasy touch វាយើងធ្វើការបើក easy touch ដើម្បីមានភាពងាយស្រួលពុកម៉ែបងបន្ទាប់មកគឺយើងយកកន្លែងនេះបន្ទាប់មកគឺយើង add ណាគឺ add ចូលក្នុងហ្នឹងគឺយើង add ពីរកម្មវិធីមកមួយគឺយើង add ច្រំពីរគឺយើង add easy ណា easy កម្មវិធីសម្រាប់ share របស់ Vivo បងប្អូនមកឥឡូវយើងដាក់ add កម្មវិធី share ហើយបងប្អូនយើងត្រូវមានទូរស័ព្ទមួយទៀតណាឲ្យតែ Android ណាគឺយើងយកមកយើងធ្វើការ share វាមិនប្រកាន់ថាទូរស័ព្ទអីទេហើយសម្រាប់កម្មវិធីe-share ហ្នឹងគឺយើងអាចទៅ download នៅក្នុងPlay Store បានបងប្អូនមកឥឡូវវាចេញបែបនេះយើងយកclone phone ខាងក្រោមនេះមកទូរស័ព្ទថ្មីយើងយកពណ៌ខៀវណានេះពណ៌នេះហើយបន្តមកគឺយើងយកហ្នឹងហើយបន្តមកគឺទូរស័ព្ទចាស់គឺវាមានតែមួយឯងអញ្ចឹងយើងយកទូរស័ព្ទថ្មី scan ទូរស័ព្ទចាស់មកណានេះពេលដែលវា scan ហើយយើងធ្វើការរងចាំបន្តិចណាព
ពេលដែលវាយើងធ្វើការរងចាំហើយវានឹងចាញ់file ដើម្បីឲ្យយើង send ទៅហើយពុកម៉ែបងប្អូននេះឥឡូវយើងវាកំពុង run file ហើយយើងអានគ្រីសទាំងអស់យើងដកគ្រីសទាំងអស់ណាហើយយើងធ្វើការ send តែ file មួយនេះទេហើយសម្រាប់ file មួយនេះគឺវាមានក្នុង Play Store ហើយពុកម៉ែបងប្អូនបើគ្មានទៅ down មកសម្រាប់ទូរស័ព្ទមួយទៀតណានេះឥឡូវវាធ្វើការ send បានរួចរាល់ហើយពុកម៉ែបងប្អូនពេលដែលវាធ្វើការ send បានរួចរាល់ហើយគឺយើងធ្វើការនេះបើកក្នុងនេះមកហើយយើងធ្វើការបើក file ហ្នឹងមកនេះយើងធ្វើការបើក file ហ្នឹងដើម្បីឲ្យដំណើរការទៅយើងចុច OK មកយើងរងចាំតិចពុកម៉ែបងប្អូនយើងរងចាំតិចសិនទៅដើម្បីឲ្យវា run ឲ្យបានពេញហ្នឹងហើយបន្តមកគឺយើងធ្វើការចុចកន្លែងហ្នឹងមកហើយយើងចុចចុះមកក្រោមយើងចុចកន្លែងនេះទៀតមកហើយយើងយកកន្លែងនេះមកពុកម៉ែបងប្អូនហើយខាងទូរស័ព្ទនេះគឺយើងវាយ set up my drive ណាខាងទូរស័ព្ទថ្មីយើងចូលវាយក្នុង Google អូសុំទោសណាទូរស័ព្ទចាស់គឺយើងចូលវាយក្នុង Google មកអានេះយើងដោយយើងទុកត្រឹមហ្នឹងមកនេះយើងវាយ set up my drive នេះចូលដល់កន្លែងហ្នឹងយើងធ្វើការបន្តចុចទៅមុខទៀតណាយើងធ្វើការចុចឲ្យដល់ត្រឹមហ្នឹងហើយយើងធ្វើការថយវិញសិនបន្តមកយើងចូលម្ដងទៀតម៉ែបងគឺយើងចូលម្ដងទៀតដល់កន្លែង USB ហ្នឹងយើងចុច start ម្ដងទៀតហើយដល់កន្លែងនេះយើងចូលទូរស័ព្ទយើងវាយ set up my drive នៅក្នុង Google search ណាពេលដែលវាយចេញមកម៉ែបងគឺវាធ្វើការ search រក drive ដែរវាស្គាល់ទូរស័ព្ទពីរហ្នឹងណាមកឥឡូវយើងធ្វើការរងចាំសិនណាយើងធ្វើការចុចបន្តទៅមុខទៀតនេះឥឡូវវាយើងនិចអានេះមកនេះពុកម៉ែបងអញ្ចឹងទូរស័ព្ទពីរហ្នឹងគឺវាស្គាល់គ្នាហើយបន្តមកគឺយើងធ្វើការចុច copy អាខាងទូរស័ព្ទយើងត្រូវបញ្ជូនតិន័យទៅហ្នឹងពេលដែលយើងចុច copy ហើយយើងធ្វើការរងចាំសិនវាកំពុងតែធ្វើការ copy Google account ពីទូរស័ព្ទចាស់ទៅទូរស័ព្ទថ្មីដែលយើងធ្វើការដោះហ្នឹងម៉ែបងហើយសម្រាប់កន្លែងនេះពុកម៉ែបងត្រូវវាយ Google account ក្នុងទូរស័ព្ទចាស់យើងដែលយើងត្រូវចាំនោះគឺយើងធ្វើការវាយវាមកណាសម្រាប់កន្លែងហ្នឹងគឺវា telecode សម្រាប់ Google account ចាស់នេះវាយហើយឥឡូវខ្ញុំវាយហើយខ្ញុំចុច next ទៅមុខទៀតគឺវាមានភាពងាយស្រួលដែរទេពុកម៉ែបងនេះហើយកន្លែងនេះគឺទូរស័ព្ទខ្ញុំវាមាន mail ច្រើនអញ្ចឹងធ្វើការ skip មកយើងវាយចូលតែមួយទៅបានហើយយើងអត់បាច់វាយច្រើនទេហើយ mail ខ្ញុំច្រើនអញ្ចឹងសម្រាប់ពុកម៉ែបងដែលមានបញ្ហាដែលអញ្ចឹងគឺអត់មានចាញ់អានឹងច្រើនទេគឺអានេះគឺសម្រាប់តែទូរស័ព្ទខ្ញុំវាមាន mail ច្រើនណាបងប្អូនអញ្ចឹងឲ្យយើងធ្វើការរងចាំណានេះវាកំពុងតែធ្វើការ transfer ទិន្នន័យ Google account គេហៅថា SOP ហ្នឹងវាផ្ទេរចូលទៅហើយពេលដែលវាផ្ទេរចូលទៅហើយគឺយើងអាច activate ទូរស័ព្ទខាងថ្មីឲ្យទៅរួចដែរហើយហ្នឹងហើយពុកម៉ែបងប្អូនឥឡូវការផ្ទេរវាបានរួចរាល់ហើយយើងចុចថយក្រោយអស់អញ្ចឹងមកបន្តមកគឺយើងចុច start ម្ដងទៀតណាពេលដែលយើងចុច start ម្ដងទៀតគឺ Google account យើងគឺលែងមានជាប់អីណាពុកម៉ែបងប្អូនគឺយើងអាចទៅដល់មនុយបានហើយនេះមើលតែសោញែងខាងឆ្វេងខាងលើនេះគឺក៏លែងជាប់ដែរហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ការដោះកូដដៃនិងដោះ Google account របស់យើងបានរួចរាល់ 100% ហើយមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនហើយសម្រាប់វីដេអូនេះបើពុកម៉ែបងប្អូនមើលអត់យល់ពុកម៉ែបងប្អូនអាចស្កប់មើលបន្តិចបានណាព្រោះឯការដោះវាហ្នឹងគឺវារៀងពិបាកបន្តិចដែរហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមិនយល់ត្រង់ណាមួយពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈ Telegram ខាងក្រោមបានពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា